ឥឡូវយើងមានករណីរថយន្តស្ទូចមួយគ្រឿងអ្នកបើកបរមិនមានការប្រុងប្រយ័ត្នទៀតហើយបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ចា៎នៅរាជធានីភ្នំពេញម៉ូតូរឺម៉ក2គ្រឿងដឹករថយន្តមួយគ្រឿងផ្សេងទៀតបានរងការខូចខាតគណៈរថយន្តស្ទូចមួយជន់ហ្វ្រាំងមិនស៊ីរអិលថយក្រោយបុករះកាលពីវេលាម៉ោង1និង30នាទីរសៀលនៅថ្ងៃទី31ខែកក្កដាឆ្នាំ2018ស្ថិតនៅច្រកចូលផ្សារទំនើបសុវណ្ណាសង្កាត់ទំនប់ទឹកខណ្ឌចំការមនតាមសម្ដីអ្នកឃើញហេតុការណ៍ដែលឃើញផ្ទាល់បានឲ្យដឹងថាមុនពេលកើតហេតុរថយន្តស្ទូចមួយគ្រឿងបានបើកស្របគ្នាជាមួយម៉ូតូរឺម៉កដឹកទឹកតាមបណ្ដោយផ្លូវ271ហើយបានបត់ឆ្វេងចូលច្រកផ្សារទំនើបសុវណ្ណាពេលជិះដល់ចំណុចផ្លូវកែងមិនប្រយ័ត្នក៏ជន់ហ្វ្រាំងបង្ខំធ្វើឲ្យរថយន្តស្ទូចឬរៀលថយក្រោយគៀបនឹងរ៉ឺម៉កដឹកទឹកយ៉ាវិញចាចាខ្មែរយើងបានន័យថាថយក្រោយចាបារាំងថាយ៉ាចាបាទរុញជ្រុលទៅផ្ទប់ជាប់ជាមួយម៉ូតូកង់3និងរថយន្តកូរ៉ូឡាដែលចតក្រោយនៅលើចំណីផ្លូវបណ្ដាលឲ្យរថយន្តបង្កនិងរ៉ឺម៉ក2គ្រឿងរួមទាំងរថយន្តម៉ាកកូរ៉ូឡា1គ្រឿងត្រូវរងការខូចខាតប៉ុន្តែសំណាងល្អដែលក្នុងហេតុការណ៍នេះមិនបណ្ដាលឲ្យមានមនុស្សរងរបួសគូបញ្ជាក់ថាក្រោយការហេតុសមត្ថកិច្ចមូលដ្ឋានបានសហការជាមួយនគរបាលជំនាញចុះវាស់វែងនិងអស់យករថយន្តនិងរ៉ឺម៉កទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការនគរបាលរាជធានីភ្នំពេញរងចាំការដោះស្រាយនាពេលក្រោយបាទចាអញ្ចឹងគ្រោះថ្នាក់ចរាចរណ៍កើតមកវិញខ្វះចំណេះដឹងចាហ្នឹងខ្វះចំណេះដឹងយ៉ាងម៉េចដូចឡាននេះអញ្ចឹងបាទឡានស្ទូចមិនមែនខ្លីទេប្រវែងណាណីបាទអញ្ចឹងការបត់របស់គាត់ត្រូវមានអីឡង់ទីបានន័យថាត្រូវសេរីកន្លែងបើខ្មែរយើងគេហៅថាសេរីកន្លែងហ្នឹងគឺនិយាយថារើសទីចម្ងាយរបស់វាមើលកម្រិតប្រមាណពីកន្លែងផ្លូវបត់ផ្លូវកែងហ្នឹងយ៉ាងម៉េចបាទដើម្បីបត់បាទដើម្បីបត់ទៅឲ្យវាផត់កតុយផត់ក្បាលអញ្ចឹងហើយបានរដ្ឋថាបាលបាទជាពិសេសសាលារៀនរៀនពេញអត់ឲ្យឡានអាវែងវែងនឹងចូលក្រុងទេពេលថ្ងៃស្រាក៏ដោយធ្ងន់ក៏ដោយប៉ុន្តែអស់លោកអត់ទេបាទជាចំនួនរ៉ូស៊ីបាទហើយមានកន្លែងខ្លះនោះគឺអាណាធិបតីហ្មងបាទបើកស្ទូចបស្រេចតែចិត្តចតនៅលើផ្លូវសាធារណៈអត់ខ្វល់មួយនរណាបាទសមត្ថកិច្ចក៏អត់មើលដែរព្រោះអីទទួលផលប្រយោជន៍អីចាផលប្រយោជន៍អត់ច្រើនម៉ាត់ទេដូចជា10000 25000រៀលបាទខ្លះ5000ហ្នឹងចាចតលើផ្លូវសាធារណៈមកសេរីបកឲ្យស្ទះចរាចរណ៍ចាហើយដល់ឥឡូវអញ្ចឹងនេះអញ្ចឹងយេបរាំងគេថារយៈរយៈខ្មែរយើងនិយាយចំទៅថាថយក្រោយបាទរថយន្តចង់បើកថយក្រោយត្រូវមានព្រੂមួយទៀតត្រូវមើលមិនមែនថយក្រោយស្រេចតែក្បាលចិត្តទេនេះហើយដែលចង់និយាយថាអ្នកបើកបរឬក៏ម្ចាស់បាទអាជីវកម្មនឹងអត់ចេះដឹងចាអញ្ចឹងត្រូវតែរៀនសូត្រឲ្យចេះដឹងឲ្យយល់បានពលរដ្ឋនោះគេហៅថាពលរដ្ឋអ្នកចេះដឹងមានធនធានគួរតែគិតឡើងវិញបាទចាកុំចេះតែយកលុយទៅទិញសញ្ញាបត្រទិញពាក់មីយើងបើកវាអត់បានផលប្រយោជន៍អីទេនៅពេលដែលយើងមកកគ្រោះថ្នាក់តើទៅនោះសួរថាបានផលអីមកយើងអត់បានចេះដឹងបកផលប្រយោជន៍អីគ្រោះថ្នាក់កពិតជើងកពិតដៃខូចខាតអត់មានពេលទៅរស់ស៊ីខាតពេលវេលាបើនិយាយរឿងរដ្ឋាភិបាលកាន់តែលំបាកទៀតហ្នឹងចាបាទ